ប្រ <dragging> ៃមាត់ជាទីមេត្រីយឿនពិសីយមអនចាត់ហងមាសຕົកចូល5ឆ្នាំម្ចាស់ពៀនខេមរឌីកោថាឡែនរដូវកាលទី1កាលពីឆ្នាំ2015លោកយឿនពិសីដែលជាតារាចម្រៀងពិការភ្នែកមកពីខេត្តកំពង់ចាមបានចាញ់វីដេអូយមបង្ហូរទឹកភ្នែកព្រោះតែមានការឈឺចាំនិងហងមាសដែលមិនហៅឡើងជ្រៀងឆាកតន្ត្រីຕົករូបលោកចោលអស់រយៈពេល5ឆ្នាំមកហើយ លោកយឿនពិសីថាបើមានពេលវេលាថយក្រោយវិញលោកសុំມັນយកពៀនមួយនេះមកកាន់ល្អជាងមានពៀនតែអត់តម្លៃយឿនពិសីបាននិយាយលេងឡំនឹងទឹកភ្នែកថាមួយឆ្នាំមិនតวนបានឡើងឆាកម្ដងផងតើខ្ញុំຮູ້នៅយ៉ាងដូចម្ដេចខ្ញុំត្រមណាស់តើដឹងទេខ្ញុំដឹងថាខ្ញុំជាអ្នកពិការតាមកម្មវិធីទាំងអស់គេមិនសូវចង់បានតែខ្ញុំមិនដែលកំណត់តម្លៃទេ តាំងពីឆ្នាំ2015រហូតមកដល់ឆ្នាំ2021នេះខ្ញុំទ្រាំរហូតខ្ញុំដេកអោបតែពីនជាម្ចាស់ពីនតែគ្មានដំណ ্লাই ទេបើមិនជាមាន pelvis ថយក្រោយវិញខ្ញុំសុំມັນយកលេខ1ມັນយកពីននឹងល្អជាងអយុធធនណាសម្រាប់ខ្ញុំតារាគ្រប់គ្នាគេបានឡើងឆាកបានរោកលុយតែខ្ញុំនៅដេកអោបតែពីននៅផ្ទះខ្ញុំដឹងថា អល់អោជាងខ្ញុំគេអស្ចារ្យជាងខ្ញុំអស្ចារណែនគេទេប៉ុន្តែខ្ញុំមានតែពៀនអត់ការងេះធ្វើទស្សនិកជនភ្ញាក់ផ្អើលជាខ្លាំងនៅសម្ដែងរបស់យូនពិសីដែលហងមាសបាត់ច្រោមិនហៅលោកឡើងច្រៀងលើឆាកគ្រាន់តែបានលុយចិញ្ចឹមគ្របផ្ទះនេះក្រៅពីយូនពិសីតារានៅហងមាសផ្សេងទៀតដូចជាប៉ិចថៃជាដើមបើទោះបីជាមានការរីកលូតលាស់ច្រៀងមិនកើតការយ៉ាងណាកូរ៉េ ចែងចាំងដោយពិសីវិញបានលើកពីនហើយតែបៃជាយកទៅអូបនៅស្រុកកំណើតទៅវិញ លោកវណ្ណាដែលជាអ្នកគ្រប់គ្រងកម្មវិធីប្រឡងចម្រៀងធំធំរបស់ហងមេមិនអាចទទួលបានទេនៅថ្ងៃទី5មិថុនាឆ្នាំ2021ព្រោះទរស័ព្ទតែមិនចូលមហាជនជាច្រើនបានសំដែងការអណត់អាសូរដល់តារាចម្រៀងពីការភ្នាក់ងារយូនពិសីហើយពួកគេចង់ឃើញហងមេមិនដំណោះស្រ័យក៏ដូចជាផ្ដលការងារឲ្យពិសីធ្វើដើម្បីបានលុយមកផ្គត់ផ្គង់គ្រួសារ គូបញ្ជាថាយុនពិសីបានរៀបការជាមួយនារីមានឈ្មោះហេងកក្តាកាលពីថ្ងៃទី12ខែមក្រាឆ្នាំ2021កន្លងទៅហើយក្រោយខ្លាយទៅជាមជ្ឈះពៀនកម្ពុជាក៏ថៃឡែនមកពិសីបានច្រៀងប្រចាំហាងមួយកន្លែងនៅស្រុកគំនើតតែដោយសារកូវីដបណ្ដាហាងទាំងនោះត្រូវប ੰਦ តើធ្វើឲ្យម្ច e -so ាស់ពេនរូបនេះអត់ការងែធ្វើហើយជួបវិបត្តិសេដ្ឋកិច្ចតែម្ដងគណៈដែលហុងមាសមានតារាចរើនពេករហូតមើលរំលងម្ចាស់ពេនកំសត់មួយនេះ